Hello, xuất sắc đây. Bây giờ mình tao ở kia, dừng tao lắm mọi người muốn nâng survival, ascended. Nè tao ở kia, nó không vẹn đi. Cứ dừng bàn mà đo hơi hay kia dừng sản phẩm phô có đôi chia rung trăm tôi sẽ nói cho mỗi video ạc nâng trả nạp bóng phô ồn. Chẳng nè tao ở kia, nó không ngay đi. Cứ dừng tao lắm mọi người, chỉ muốn nâng vẹn bằng to mà dừng hai vẹn đi. Đôi nè tao ở kia đang sạp ấy. Dừng bàn cho rô artifact bán ấy, bấy em này. Mà nó chẳng click tiếp hiện dù đấy nè tao ở kia. Chẳng vẽ thầm mấy cái bông ta tận tân rung chạm dương. Chẳng cầm ai khát bê bò phô nhau video này chun bò phô tỏa này vay cái bông ở nhắm bay. Cái đôi chia sập rạp cái ca nghĩa là sang ngay này kì chỉ ngay sai. Và mình chẳng đây vay cái bông hiếp trăm đào lê mơ và đào mê chẳng này bàn bò phô. Chẳng chun video này ai bò phô tỏa này bài chẳng chẳng complete chui like cái bàn chẳng bò phô này. Mà complete giờ subscribe bài rùi của đăng phòng. Alright chẳng. Lời nhau cái bông này không có hẳn bẹt cả đá giúp tầm mong mình. Ê máu pram chiến áo mang chất pram nhưng mà đang thay mấy cái này nhưng trang click bắt rồi anh miên update đấy nè tài tàn không mà bom phun tài tàn đang mơ tới mạch vãi bom phun huyền đi vãi nhà việt đấy mà tới viện này to do asang ha bao dương mình sri chi gai dương cà cha mà này vãi ban ấy nam muối giờ dương vãi viết đôi thứ ba phía nam dương ở thử ca prà mà sân chỉ dương đi bà sân chỉ lê dương lê nhà vẽ cay cay này tao chụp mê thông thông mà phủ vẽ này miên tệ mong phồn mê chứ cứ miên thật bắp năng đôi tệ dương lê ca môn tệ chẳng hai ban pe khá dương thêm mà năng máu bây dương chẳng thêm mà sri phụ ăn năng máu dương do mà vay ấy dương do mà thưa ấy chẳng này tao này phủ vẽ miên khu bị chê anh đã là thì chẳng có mong phồn chẳng nhom lên từ bốn mắt coi nhưng mà đăng này thà vẽ ai lên mấy buổi nhiều play chạy hướng chẳng này chẳng dương từ mơ đang tiếc này tao này đang nông vẽ đấy dương từ mơ artifact bao dương ta crop nó nhưng mà làm thật đôi ca nhưng tự do lực muốn nhưng toàn ăn thứ tiệt thì bạn nhưng được chọn được cái lái co ăn được cái lái tiệt ta có bao giờ bạn sau mà phải tô bom pháo nó chạm rồi chạm video này thì sao nhưng chọn thua video nó không chuẩn đấy à vpro khe nó chuẩn đấy chưa ăn một video chưa ăn bom pháo nó bên trong nhưng thua video toàn bom pháo tu tới nhưng thoa là nấy nhưng thoa bên giờ bên giúp rồi gặp bên prak video ác á bạn chẳng sự không đặt này nhưng tu sân đã đòi vẹp chọc bởi nhầm được chọc anh nhầm mến khi những thảo vi bóng bóng chụp lên vi pro chụp lên mà đây chụp lên mấy game toàn chọc không nhưng mà ai chụp lên bạn nhóm ta nhóm toàn chọc áo mà nhầm chụp màu với nhau thua xa lôi mấy chá mình làm bè lỡ ra phòng ăn trăm phòng ăn khai ấy anh ấy bật kết kia ngay khai giống việc đôi cho khai không biết này ưu tiêu hóa bà thai dựng bay này lấy cho mán pia tất ở rừng mà tất bản thằng thằng pia tất anh ấy xoay nâng mà rồi ngay bao nhiêu bán của nó ôi anh chồng mà xe xe ai thằng mà bộ đây đi xùm lấy thoáng trời hiệu ơi ai thằng mà sạp ra đi anh bật mọt sân mà ôi đó có à xùm lấy trời mà transformer chứ mà transformer vô vay chả mê vẹn nắng này tao cái này mê vẹn nắng mẹ vẹn tri à ô mê nị à mơ bệt chả muốn vô vay vô vay mê tí phi mê kinh con người ta chắc nắng mê nị à mê nị là ngay bản mê nị chơi artifact tự bán phi à chắc là artifact mua tiền kẹn đi dân thở thở artifact mua tiền chẳng chẳng bao nhiêu nơi tiền nó mở vẹn muốn dùng cho mà đi anh ấy sao tận ba này sao artifact mua tiền bỏ cho ai mà nó khổ hơi à chẳng là thử cho artifact mua tiền bạn thấy cái dương mai kinh con vay bị biên luôn nhưng miếng play ái mong bốn thế sao mà dẫn nó dùng lên cái trở anh phi liên game tới trong sai của tam đấy click lắm click lắm click khu của ba nhóm lõ này mình nghe khôi thế khu của ba nhóm tay thùng khăn từ việc click mình với trăm mặt oh bây giờ phone mà anh lên cái này bà ra vẹt muốn vẹt đây dương ngoạp chờ nó chẳng vẹt muốn cái dương tư mà tôi nâng nãy cái mũi tiết vậy artifact tiếng bay artifact vẽ này kia sao ta là ba này tao này mê trong mê thì bay nữa tiếng man đây thì sky lord ô này chúng mạng trên cái sky lord nữa
strong ដូចជានៅអា immune មួយទៀតឈ្មោះ immune ឈ្មោះវាដូចឈ្មោះ immune អញ្ចឹង artifact of immune អញ្ចឹងណាឬ artifact immune អញ្ចឹងខ្ញុំយកទៅមើលសិនដូចជានៅកន្លែងតំបន់តកនឹងដែរកន្លែងតំបន់តកមាន artifact ពីរខ្ញុំអត់ដឹងឯងយ៉ាងអញ្ចេះវិញអ្នកទាំងអស់គ្នាដើម្បីដឹងច្បាស់មេងដែរបងប្អូនអឡៃយើងទៅមើល artifact ទេអញ្ចឹងអ្នកទាំងអស់គ្នាយើងដូចក្តៅមែនយើងចាក់មុខឯងអមុខជិះសិនមែនវាក់មុនដូចទៅមើលម្ដងណាផ្លិចឈឹងដូចជាពណ៌ហ្មងអានេះយកទៅទៀតណា artifact មកតាមខ្ញុំចាំអ្នកទាំងអស់គ្នាដូចត្រូវការ artifact 4ណាមែន artifact 3ទេធម្មតាទេអា3ហ្នឹងអឺយ៉ាលាក់ទឹកធ្លាក់បជាគុណមកខានលេងប្រហែលថ្ងៃបានមើលរជាតំណងហើយអានោះអាប៉ូស្វាយឯងពណ៌បៃតងខាងនោះត្រូវឯងអញ្ចឹងអាហ្នឹងឯងពណ៌ក្រហមមើលម្ដងទៀតអាស្័យមើលច្រឡំអានេះចិត្តផ្ទះហ្មងបាទអឺ artifact 4មែន tuning sky lord immune ណោមែនអញ្ចឹងយើងមាន strong 1 sky lord 1នៅ tuning ហើយនឹង immune នៅសល់ artifact 2ទៀតចំ wow ត្រូវការ tuning ហើយនឹង immune បានត្រូវការ2ទៀតចុះតិចខ្ញុំសង្ស័យតិចហ្គេមថយក្រោយទៅអត់មានហ្គេមថយក្រោយទេធ្វើបាបខ្ញុំអាទីហ្វេក4អញអើយច្រឡំថាអាទីហ្វេក3នៅសល់អាទីហ្វេក2ទៀតណា Come on វាយមេនៀកហ្នឹងដឹងយ៉ាងម៉េចចឹងមកទេមេនៀកហើហើយយើងនៅដាដីខ្ញុំដូចរៀងភ័យភ័យហ្មងបងប្អូនអាពេលយើងវាយអាមេ2នោះភ័យតែ20ម្សាហើយតែវាមិនវាមិនសូវសំខាន់ដោយសារយើងវាយមកធ្លាប់វាយម្ដងហ្មងយកដល់ពេលឥឡូវមេហាមែនមេហងមេនៀកនៀកខ្លាំងហើយមែនប្រសាទមកតែជិហ្វុនព្រមចុះទេជិហ្វុនជិហ្វុនទៅប៉ះហើយមែនជិហ្វុនមកតែហ្វេកមកទៀតខ្ញុំច្រឡំទុកតាណាទេវ៉ៃไอ้ปอดจัดเนี่ยទៀតបងប្អូនតោះអញ្ចឹងយើងត្រូវការទៅយក artifact 2ទៀតអញ្ចឹងអ្នកទាំងអស់គ្នាហ្គេមយើងស្រួលទេដោយសារយើងមានរបស់ប្រវាំងខ្លួនបាទយើងនៅ steel ចំនួន3 wait អូអានេះជាមួយទឹកអស់ទៀតយើងត្រូវធ្វើ steel មួយទៀតយើងចូលទៅលួចតែហ្មងអ្នកទាំងអស់គ្នាអមៃខាត់ពេលយើងច្រើនដោយសារហ្គេមយើងវារៀងយូរដែរហើយអ្នកទាំងអស់គ្នាអូ steel នេះមានទៀតបាទ steel ហ្នឹងcrossbow ខូចតែអាសាខូច crossbow មួយវគ្គនេះត្រូវការ crossbow ខ្ញុំ steal ឲ្យតិចទៅចូលទៅអូសង្ស័យចូលទៅកន្លែងពឹសហ្នឹងមានតាក់សិចហ្នឹងតា crossbow ជួយខ្ញុំទៀតច្រើនតិចក៏បានតែបានយើងដូចធួនសបាមអូនខ្មោចច្រើនយកនេះចាអូអានោះឡាប់ប្រហែលដបចឹងມັນធួនហ្នឹងអានោះ20គ្រាប់ខ្ញុំតកាអូខេអោះអញ្ចឹងនៅសល់ artifact 2ទៀតបើមើលមែនសិន tuning មើល tuning immune នៅពេល immune នៅហ្នឹងឯង immune នៅហ្នឹងខ្ញុំចាំអត់អីអត់អីឯងខែវដែលយើងចូលយើងយកអឺខេឃីឡារបស់យើងហ៎ដែលចូលទៅខាំហ៎អាសាយើងចូលទៅយក
របស់របរយើងនៅក្នុងខែវនេះបាទក្នុងព្រៃនេះយើងចាំបានអញ្ចឹងយើងចូលដល់ក្នុងទេបានខែវហ្នឹងទូទៅយើងចូលបានតែក្បាលដំបងឯងដោយសារវាតូចពេកហើយយើងមានសัตว์ចូលចាំងស្រួលណាស់អ្នកទាំងអស់គ្នាហ្គេមយើងតាំងពីមានអាហ្នឹងមកតែมันជាអ្វីដល់ពេលវគ្គក្រោយមកគឺលែងមានហើយរបស់ទាំងអស់ហ្នឹងគឺលែងស្រួលដូចឥឡូវហើយបាទតែនេះមុនយើងស្រួលក៏យើងលំបាកចាស់ដែរយើងវេទនាឆ្អែតហើយមិនជួអាប់ទៀតហើយស្រួលខ្លះទៅបាទនិយាយមិនយ៉ាមានមេចេញថ្មីឡាយ៉ាពេលអញ្ចឹងអីអានឹងយើងចូលដែរដល់ក្នុងទេដោយសារអូខេខាវជាតិពលបានមែនទេទីនោះថាសិនមើលបានមែននឹងខាវពលបងប្អូនកាត់ឈាមអត់អូដូចអីយើងប្រើថ្នាំហ្នឹងល្អអូលឺអស់មិញអីអស់ទៀតពលទៀតមិនថាតអីទេចុះអានឹងខុសគ្នាមែនវេនឹងមើលអត់មានកន្លែងមើលអាកុំឃើញអញសៀលយោយូអត់អាយណូហ្វ្រមនេះអាផយសនិតផ្លានម៉ាស្រូមអត់បានដូចអត់មានដំណាក់ដូចអត់ដំណើរការបានចឹងតោះទៅយកប្រដាប់ការពារទៀតហ៎ទៅ CI ថ្មងណាទៅវិញតោះទៅវិញសិនចុះអេចិត្តទេដែរអំផ្លែទៅយកប្រដាប់ការពាររបស់យើងមែនចូលណាត់ការទេអានោះបានទៅវាតែតិចអាហ្នឹងប្រាលេងកៅទៅបងប្អូនទឹកបាំងខ្លួនមិញអត់តាន់ផឹកទេណាផឹកទៀតបាំងខ្លួនអាហ្នឹងស្វ័យហើយបានន័យថាសង្ស័យវាអាប់ដេតអីចឹងណាអ្នកទាំងអស់គ្នាកាលណាវាអាប់ដេតចឹងប្រាកៅទេបងប្អូនហ្គេមហ្នឹងទូទៅទៅមើលសិនមកមកខ្ញុំមានកៅអៅស្រាប់ចុះមកអ្ហ៎សេដលច្រឡំផ្លូវបាទប្រដាប់ហែទឹកហ្នឹងឯងមានតែហ្នឹងឯងស្រួលអាហ្នឹងឯងទីបាអាម៉ាស់នោះស្រីគេត្រូវកាយគេកាលមុននោះអាអូសបសាប់ស្ត្រេតនោះវារត់មែនអានោះវាអត់មានអានោះខ្ញុំយើងធ្វើអានោះបានតាំងពីយូរហើយតែញ៉េប្លែកផាលអយសាប់ណាមានទេតាខេមីស្ទ្រីបែនណាញ៉ឹកពើហើយតាបងប្អូនចុះខ្ញុំភ្លេចមែនតាំងពីដើមមកខ្ញុំភ្លេចមែនបានខ្ញុំអត់ធ្វើម៉ាស់នឹងទុកនោះធ្វើតាហ្នឹងហើយអឺមែនហ្នឹងធ្វើបានអេឡិចត្រូនិកអឺខ្ញុំមានច្រើនហើយតាប៉ូលីម័រ100សាក់193ចាំបន្តិចមកនេះបាំងផ្លូវទៀតណាស្ដាច់អាចអើយលោកអើយស្ដាច់អាចបាំងផ្លូវអើយកអានេះកោមែនណាចាំខ្ញុំយូរហើយខ្ញុំអត់ដែរធ្វើម៉ាស់នឹងបានខ្ញុំធ្វើបានអីអឺយើងមានរបស់ធ្វើហើយໃຜ1
អូមានរវាន់ច្រើនបងប្អូនញាក់សាច់នេះវាមានតិចពេកអត់ទេមានបានតិចតិចហ៎ហើយចៃប្រាសិនបានផូលីមើមួយអាចចាំមកឆ្អែតហើយអញអើយមាននឹងចំណាញ់ណាមានអីត្រូវចំណាញ់ប៉ណ្ណឹងអូមកឆោបាំងផ្លូវហ្នឹងចេះវិញអឺទេដូចជាជំនួសបានតាឥឡូវយើងផលិតអាស្បនិមិត្តនឹងបន្ថែមទៀតមើល100ទេមើលគ្រាន់អត់150មើលយើងធ្វើបាន100ម្ដង100សិនមើលចាំតិចអ្នកទាំងអស់គ្នានេះឆាប់លាយចាំតិចសិនបងប្អូនឲ្យវាក្រាបសិនទុកមួយសិនលើបានអូលើគ្រប់ឯង180ណាមើលចាក់180បូកគ្រាន់នេះមិញអូយម៉ាស៊ីនខំណាស់ឲ្យយូរយូរចង់ខ្សោចាប់មែនអើយខ្វះខ្សែជាងទៀតម៉ៃស្មាប្រប៉ៃកាំទៀតចឹងអើខ្លាំងណាស់ដល់ទៅឲ្យចាំទៀតស្មាគ្រប់ហើយមិញអើមកគ្រប់ហើយមកគ្រប់ហើយបានហើយបានចុះតិចធ្វើហើយទៅខ្ញុំមិនដឹងខ្ញុំមកយូរខ្ញុំអត់តាន់ធ្វើអាហ្នឹងម៉ាស៊ីនហ្នឹងមិនខ្ញុំមកធ្វើគ្នាយើងអត់ប្រាប់ដែរខ្ញុំភ្លេចហ្នឹងហ៎សាយាខ្លាញ់ផ្លិតជីគីមីនេះអានេះមកកណស្អីគេនេះអានេះប្រាកាទេតវៈតវៈថ្មីมันមានហ្នឹងហើយគេក្រាបលឿនជាងនេះតែការតែ2ហ្នឹងឲ្យធ្វើមុខហ្នឹងបានណាតែអាហ្នឹងប្រើគួយឡើងខូចខូចចឹងហ៎ណាឡើងខូចខូចវាអូនេះមិនសិនវាអូគាត់ហុយនេះពេលនេះចិត្តអានោះស្រែកទឹកមែនតិចត្រូវទៀតពុលទៅបាននៅចិត្តសោះទៅចង់យ៉ាប់លៀនវ៉ៅមិញដូចអត់ដែរបានស៊ីអីឡាហេលំហាមែនខ្ញុំទៀតហ៎ទៀតទៀតដាក់ឆ្អែតមកដាក់ពេញពោះរបស់មកលៀនវ៉ៅមកអូបាន6បាត់ហើយនេះតែមុខវិញលោជាងបាត់វិញមកធ្វើនៅណាតែ favorite នេះដែរមកអត់ធ្វើនៅនេះមកទៅ mask អូមានពីរអីខ្វះ polymer ទៀតហ៎ខ្វះដែរខ្វះ polymer ទៅអាវាធ្វើ polymer ទុកហ្នឹងឲ្យហើយយូរណាស់ polymer ហ្នឹងបានម៉ាស់នេះចឹងអាម៉ាស់ហ្នឹងយើងមិនបាច់ចាំប្រើអីទេគឺយើងប្រើណាហើយចិត្តអីហ្នឹងអូខេអត់ចុះលេងយូរអត់បានធ្វើអាហ្នឹងណាទាំងអស់គ្នាតែជហ្វុនមកតាមណាជហ្វុនគូក្បាលអីដល់ខាក់ហ្នឹងគឺថាជប៉ុនយកមកទុកនេះថាមិញតែម៉ែវ៉ាន់ក៏ប៉ុណ្្នឹងសោះថាធ្ងន់ម៉ែអូចឹងយើងយកអាហាត់ទឹកទុកវិញឲ្យមានដូចជាអត់មានស្នាប់ប្រចាំទេសំខាន់យើងតយើងពាក់ម៉ាស់ហ្នឹងយើងពាក់តាម៉ាស់តទេតែហ្នឹងដើម្បីការពារជាមួយនឹងខ្យល់ពុលអ្នកនរគ្នាបើសិនជាអាយើងលេបថ្នាំមិញតយើងដើរជន់ស្មៅជន់អាផ្សិតពុលផ្សិតអីចឹងណាបើមានប្រសិទ្ធភាពចឹងអានេះអត់មានប្រសិទ្ធភាពទេបងប្អូន
ាញ់នឹងទឹកបាញ់អីយកអីខ្ញុំយកគ្មានតែយកអីផងនៅក្នុងខែវនោះខ្ញុំយកតែ artifact ជាងតែបាទតែកាត់ជប់នោះហ៎ជួយពេលអានោះឡើងងឹតឈឹងប្រោយអានមកឃើញពេលណាចាអូអាប់ដេតលើងឹតមែនអូយអាស្វាយវលលើមកលេងហ៎ឥឡូវគេណើបមែនកាន់ហេតុការទៀតហើយមកភ្លឺអឺគេណើបមែនម្ដងនេះជីតែអញ្ចឹងបានភ្លឺអញទៅស៊ីអាឲ្យមកកាត់ជប់វេទនីដល់ចេះចាំភ្លឺវិញហ៎វិញហ្នឹងនៅណាដល់ថ្នាក់រកខើជាប់ឃើញខ្លែកមែនហ្គេមឡើយលងឹតខ្លាំងណាអូអាក់សវាយវលឥឡូវបាក់លេងណាអាប់លឺអូនេះនេះចឹងចឹងមកថាអង្ឹតខ្លាំងពីមុនវគ្គមុនមុនអត់អង្ឹតចឹងទេឥឡូវអាប់ដេតទៀតហើយអាប់ដេតអត់អង្ឹតចុយមានតែឈៀងវគ្គមកវគ្គមកងប់ជេអឹមលើហើយសែហ្វងសែហ្គេមមួយសិនអោះតកតកជាតិពុលហ្មងតែដល់អស់ការពារកុំឲ្យខ្សែភ្លើងឆក់កុំឲ្យត្រីឆក់អីចឹងណាមកពេលវេលាមានយូរឲ្យលឿនតិចអូយចាំសាក់សពនៅនឹងឥឡូវហើយអីពូធំអាយ៉ោអូយមកច្រើនក្បាលបងប្អូនអានេះហ៊ានតវាយវាមកដៃតែឆ្អឹងយកទៅផ្ទះវិញសម្រាប់បោជាក៏គ្មានទេអាចំណែកអាទីខ្វេចអូខ្ញុំខ្លាចចាបងប្អូនសត្វអសេរពឹសមួយជាតិនេះខ្ញុំខ្លាចជាងគេគឺសត្វអសេរពឹសហ្នឹងអូយដាក់ជាន់ក្បាលពោះទៀតខ្ញុំខ្លាចស្នេហ៍បាយអូយអីយ៉ោអូ my god please អេ wait back back មែនស្រាប់ហើយអត់ទេទីឥឡូវអញអើយទៅយូរទៅអូយអូយមកទៅតាមណាមកជាន់អានេះទៀតលេវលបកាច់យោឯងធំបាត់លើហើយងាប់នឹងប្រោយចុះអ៊ីមផាល់ចុះអ៊ីមផាល់ឲ្យតន់អុយនេះវាដឹងតន់ណាចុះតន់ងាប់មិញងាប់បាត់អូថ្នាក់ណាខែវលលាយនេះទៅវិញទៅណាឡើងទៅលើវិញនឹងធ្លាប់មកអ៊ូអាទីហ្វេកមែននោះអាទីហ្វ
artifact man, artifact man. Ừ, năng cái này, artifact này. Nó chóng này. Anh mê ghê mấy. Nhìn cái xíu, nó đái chóng bố nó, tao mong này, tao học đi. Chop nắng sân này. Chop nắng sân bóng bóng nắng bay đã chim. Men. Men chưa rừng nghe đây cái lạnh đi bóng bóng chung chỗ mạo bàn. Thought em mít sắt nát để tội bàn chỗ bàn không kèo nắng hạch lùng bàn nát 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 mát nỉ lo, ăn ăn chiêm thế bọn bồn. Nhưng mà nấc man thay nhôm tục à chemistry bên nắng này con này lại vật kim mi nắng này. Nhưng mà bán crap mình. Bố chặt luôn ai đúng không? Ta chọn về lên này. Bố tài tán. Chặt cho như tôi kia không chết. Ta ta chọn phù mùi bán à. Anh slot smart ở đây à. Tao vinh play nó cài. Mình chạm nhìn chạm play nâng. Phù máu mình play phì hay dương bắt sạm. Mình bánh chọn phù mấy nâng. Ôi chú bất lấy. Ok. À mồm. Ơ mà đá bên mồm. Oh. À energy. Oh. Anh ấy bảo nhóm rất chỗ bạn. Quay ngọt bảo nhóm rất chỗ lại. Dây men. Chẳng chừng bán mũi tiết rồi. Nó sao artifact thì mũi tiết đi. Sang phơ ba bảy thế anh thử cá bay mê. Cả lô pẹ pẹ chăng. Mình chăng pa chăng lên mũi. Bơm hey. Lúc đạp này hả nè. Khi tôi bay mũi còn mê nhất. Khi mình phơ chăng đi. Lấy cho mà đó khi than chăng với nhé nè. Tôi có khuyên. Bất chỉ em mình tên mình. Mát đi. Bạn. Hãy thấy bạn như mình phơ thằng bị đau màu. Bên mà bên tiết ơi. Anh ấy ai bị crap ở polymer bởi to tiết. Không ai biết này. Trời chương đi mình là quấy vậy. Thôi mấy lại buôn cả. Bạn bây giờ chẳng thể ca vay mấy nó vay buôn. Đó. Mùi tiết nơi không tắt tiết ơi. Này chẳng mang là bụi lên em. Vậy đi.
ស៊ីពេលយើងកើតមកយើងត្រូវតែស៊ីពួកយើងងាប់គឺងាប់គ្នាស៊ីយើងស៊ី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 យើងត្រូវតែស៊ីឈៀងមកដេកមកពួនបាញ់ទេការងារច្រើនណាស់យើងអាចដេកពួនបានទេទៅទៀតណាយើងជប៉ុនណាស់ level ទៀតអេរបស់គាត់ហ៎អត់ទៅ fight មួយទៀតនៅដូចជាគៀននេះបានគៀនកណ្ដាលម៉េបហ៎មែនទេហ្នឹងមិនយើងអាយកនេះមកគ្រប់ហើយមានត្រូវទៅវិញហៅទៅរៀងឆ្ងាយទេបងប្អូនគឺយើងពេលខ្លះមើលទៅរៀងមកផ្លែតចឹងតែហៅដល់តែប៉ុតខ្ញុំកាត់វីដេអូទេបានតែប៉ុតមិនមែនមកផ្លែតចឹងមកហៅយូរណាស់នេះ artifact មួយទៀតដូចជានៅកន្លែងនេះអ្នកទាំងអស់គ្នានៅចុង map នេះនៅ game នេះអាហ្នឹង artifact ស្អប់ tuning នឹងម្ដុំហ្នឹងត្រូវខុសហើយប្រយ័ត្នអើយ៉ាខុសនៅលើគុកឬនៅក្នុងទឹកឯនេះមិនដឹងនៅក្នុងទឹកទេបាញ់អីបាញ់លើគុកតោះពាក់មកគាត់យកមកវាហាយលឿនតិចអ្នកទាំងអស់គ្នាស្តេមណាផឹកស្រេចផឹកឯអស់ផឹកទាំងអស់បងត្រូវអត់ទេអូយលឿនដល់ពេលពេលពាក់សាច់ជើងនោះទៅឈុតវាចាំមានខ្លួនអូនឹងឯខែវនឹងមិនដឹងនេះខែវដែលខ្ញុំចូលមកម្ដងអាខែវគ្រូត្នាក់ហ្នឹងបានខ្ញុំចេះចូលប្រេះផ្ដាសបងប្អូនអានេះបើសិនជាគ្មានថ្នាំជំនួយអីមកអាចនឹងខ្សែជីវ៉ាបានអាចនឹងយកត្រីមកកវត់ចោលនៅកន្លែងហ្នឹងបានខែវក្នុងទឹករៀងបាក់មើលតិចបានមានអារម្មណ៍ថាគេអាប់ដេតទីស្រួលស្រួលមើលជាងមុនសិនទុំឆក់អ្នកទាំងអស់គ្នាឯកញ្ចោស្រួលៗអញ្ចឹងនំតុងឆាបើមកអូមានមានអញ្ជក់បើកឈាមនឹងនឹងទៀតនឹងចាំអត់ទេហ្វេនេះតាមត្រូវមកដល់ហើយរត់ឃើញទៀតតែតែឆាចុះទៅទៀតអូទឹកឆក់បងប្អូនទឹកឆក់ដែរឃើញអត់អូទឹកឆក់អត់ដែរឃើញទេខ្ញុំជឿតែគ្នាយើងដែរឃើញខ្ញុំសុបិនអត់ដែរឃើញដែរនឹងមរាយអើយអូអត់ទៅបែកចុងក្រោយនេះអត់ទៅបែកដល់លំបាកជាងគេហ្នឹងហើយបាទមើលបងប្អូនអ៊ុយហើយឆក់ទឹកទឹកមិនសាំឡើងចំឡើងទៅដឹងវាឲ្យផឹកអត់នេះអមនខ្ញុំសួរឲ្យផឹកនេះអស់បានហើយបងប្អូនខ្ញុំអស់ហើយតើតើលឿនអញ្ចឹងអស់ហើយលឿនមកហើយខ្ញុំផឹកថាទេនៅក្នុងទឹកអាអានឹងគេឲ្យផឹកទេមកឲ្យបងប្អូនត្រៀមខ្លួនងាប់ទូឡាលើគោកមកនេះគោកមែនហើយឡើងផឹកទៅអូខេអញ្ចឹងគូThank you.
ើក៏មានអត់ឃើញYes! Wow! Am! Let's go! Ni hai yeung! Ni hai! Ta la tup teah veng! Chi ni hai bong bong! Come on! Trop oi! Vya ni artifact buon na ooy! Choy mai! Ta lai anh mánh á sật à! Sật à đai chọc!បើសិនជាយើងអត់មានទឹកជំនួយក្នុងការទៅនឹងការពៀកកម្លាំងវិឆក់ទេប្របាក់ណាអ្នកទាំងអស់គ្នាតរររសัตว์ណាដែលចុះទៅកម្លាំងវិឆក់តោះតែមានសัตว์ជំនួយបានគាត់ថាថ្នាំមិនអាចជួយបានទេពីព្រោះថាពេលដែលយើងអស់ថ្នាំគឺយើងត្រូវងើបមកផឹកទឹកសិនហើយផឹកទឹកគឺយើងអាចផឹកក្នុងទឹកបានទេយើងដឹងស្រាប់ហើយយើងអាចផឹកទឹកបិទច្រមុះបានទេបងប្អូនមែនទេយើងអាចផឹកទឹកពេញមាត់ទេផឹកកើតទេយើងបិទច្រមុះផឹកទឹកកើតតែគ្នាយើងសាក់តេះមើលបានអត់តែដោយចំនួនខុសត្រូវប្រយ័ត្នតែហើយវាយកទៅបាត់បានមែនប្រូបានវាយមេហើយបងប្អូនអើយវាក់ក្រោយបានស្អែកងាទឹកល្មមវាយមេបានហើយសប្តាហ៍ក្រោយយើងនឹងជួបជាមួយនឹង ARK survival អញ្ចឹងយើងនឹងមានការងារធ្វើបន្តិចទៀតអ្នកទាំងអស់នេះដោយសារយើងត្រូវទៅរកប្តីឲ្យកូនចៅមកយើងសិនយើងមានពាក្យសម្បត្តិមានពាក្យសច្ចាមិនខ្លះយើងត្រូវដោះស្រាយឲ្យហើយសិនមុននឹងយើងចាក់ចេញពីពួកវាបានឥឡូវមកវិញអ្នកទាំងអស់គ្នា artifact យើងគឺទទួលបានជោគជ័យហើយអានេះគឺការហូតចា artifact នេះយើងអាចធ្វើបានអត់ពិសាមើលតែការអុកស៊ីឌៀនតាធ្វើបានធ្វើបានអញ្ចឹងធ្វើមួយទៀតមកអុកស៊ីឌៀនយើងមានតាខំកាប់មិនសមមួយថ្ងៃមួយថ្ងៃមិនមែនតិចទេណាតែសមនោះលវេតនី JM ណាអោះយកដាក់មកនេះបានគេដឹងថាយើងជើងខ្លាំងមែនរូបហើយអ្នកទាំងអស់គ្នា4ហើយ Yes ជោគជ័យអ្នកទាំងអស់គ្នាអញ្ចឹង artifact កា4នេះយើងទៅយកគឺងាយមែនតើប៉ុន្តែបើតាមគ្នាយើងលេងសាមញ្ញប្រហែលជាមិនងាយទេតែសារតែនេះយើងមានទឹកជំនួយអញ្ចឹងបងប្អូនខ្ញុំដូចបានប្រាប់បងប្អូនដូចយើងលេង hack អញ្ចឹងបងប្អូនអញ្ចឹងវគ្គក្រោយៗយើងនឹងមិននឹងមានទឹកជំនួយទៀតតែយើងនឹងលេងឲ្យមានហ្មងយើងបិទហ្មងបិទទឹកជំនួយហ្មងលុះត្រាតែមានលក្ខខណ្ឌឯមួយអញ្ចឹងបងប្អូនអញ្ចឹងឥឡូវយើងទទួលបាន artifact ហើយ4បានស្អាតស្អាតមែនតើមែនតោះមើលក៏យើងដឹងថា artifact នេះគឺសិតតែពិបាករបស់យកដែរមែនមកមិនងាយយកបានទេអានេះគឺសិតតែកំពូលមនុស្សបានអាចយកបានតែយើងបានទឹកជំនួយចឹងងាយ easy easy ទេមែនអញ្ចឹងអរគុណគ្នាយើងសម្រាប់ការតាមដានទស្សនាវគ្គក្រោយគឺយើងបានវាយមេនេះអីបានអ្នកទាំងអស់គ្នាពេលយើងវាយមេនេះគឺយើងនឹងអាចទៅវាយមេវាបញ្ចប់ហើយបានដូចជាឈ្មោះ overseas មែនទេអញ្ចឹងអរគុណគ្នាយើងសម្រាប់ការរងចាំទស្សនាជាមួយ ARK survival ហើយខ្ញុំបានសន្យាថាខ្ញុំនឹងចេញវគ្គថ្ងៃសៅរ៍នេះគឺយើងបានចេញពិតប្រាកដហើយមែនចឹងអ្នកទាំងអស់គ្នាកុំភ្លេចតាមដានការ live របស់ខ្ញុំលើ Facebook ព្រោះខ្ញុំ live game លើ Facebook ច្រើនឥឡូវហើយនឹងក្នុង channel YouTube ក្នុង channel vpro kh ជាពិសេសគឺខ្ញុំ live ពេលថ្ងៃពេលល្ងាចហើយនឹងពេលយប់បានចឹងកុំភ្លេច check page vpro game នៅក្នុង Facebook ផងខ្ញុំអាចសា live គ្នាយើងបានចូលទៅអ្នកទាំងអស់គ្នាក៏លោខ្ញុំមានអីថ្មីថ្មីសម្រាប់ចែកអ្នកទាំងអស់គ្នាបានចឹងខ្ញុំមានតែប៉ុណ្ណឹងឯងបងប្អូនអរគុណច្រើនសម្រាប់ការតាមដានទស្សនាជាមួយនឹង video ARK survival វគ្គនេះបានអ្នកទាំងអស់គ្នាមានចបល់អីកុំភ្លេច comment ខាងក្រោមកុំភ្លេច subscribe បើករូបកណ្ដឹង comment ខាងក្រោមផង like បានច្រើនច្រើនខ្ញុំនឹងមានអីបន្តទៀតហើយជួយផ្ដល់ចបល់ផងបានអញ្ចឹងពីខ្ញុំបាទ vpro បាទសូមអរគុណដល់សងគ្រប់លាបាទជួបគ្នានៅវីដេអូក្រោយបាទបាយបាយ